អូនសួស្តីបងប្អូនទាំងអស់គ្នានេះគឺកូនមនោខ្ញុំដាំពីម្សិលមិញតែដាំពេលយប់ទេបាទនៅទីនេះវាថ្ងៃវាក្តៅអញ្ចឹងខ្ញុំក្រោកធ្វើការពីម៉ោង3ភ្លឺទៅទល់នឹងម៉ោង7ព្រឹកហើយយប់ឡើងខ្ញុំធ្វើពីម៉ោង5រហូតដល់ម៉ោង9អញ្ចឹងខ្ញុំដាំតាមបច្ចេកទេសដែលប្រើដីដាំនឹងជីកប៉ុស្តិ៍ហើយខ្ញុំអត់ស្រោចទឹកវាទេគឺអនុវត្តការប្រើប្រាស់ទឹកនៅក្រោមដីបាទប្រើចំហាយទឹកហើយបងប្អូនមានចម្ងល់ខ្ញុំអាចបញ្យល់បាននៅពេលក្រោយថាយើងដាំដំណាំនៅរដូវក្តៅហើយដោយមិនស្រោចទឹកដំណាំនឹងអាចរស់បានគឺទៅធ្វើយ៉ាងម៉េចអញ្ចឹងខ្ញុំដាំព័ទ្ធជុំវិញរបងហើយនេះយើងប្រើដីដាំរោយលុបគល់វានៅខាងមុខច្រកចូលនេះខ្ញុំដាំ2ជួរកាប់នឹងមិនអាចប្រើជាប់កាប់បានទៀតគឺប្រើទៅសេះទៅកាប់ទៅវាចូលដីវារឹងខ្លាំងបាទអញ្ចឹងខ្ញុំដាំព័ទ្ធជុំវិញរបងហ្នឹងសងខាងតែមួយជួរទេហើយនៅខាងមុខយើងដាំ2ជួរនៅកណ្ដាលយើងដាំឈើហូបផ្លែបាទហើយការដាំម្នាស់នេះគឺជាដំណាំប្រមូលលុយយើងថែទាំវាឲ្យបានល្អអញ្ចឹងទៅដឹងតែយើងអាចលក់បានយ៉ាងតិចមួយផ្លែ$1ដែរនេះបងប្អូនហើយការដែលយើងប្រើប្រាស់បច្ចេកទេសទាញយកចំហាយទឹកពីក្នុងដីមកចិញ្ចឹមដើមដំណាំគឺយើងអត់ស្រោចទឹកវាទេរឿងសំខាន់នោះគឺយើងត្រូវតែធ្វើម៉េចឲ្យដីហ្នឹងវាម៉ត់ល្អតែដីខ្ញុំវាម៉ត់ហើយគ្រាន់តែឃើញដុំខាងលើនេះគឺខ្ញុំខាងក្រោមវាម៉ត់ហើយដីនេះវារឹងខ្ញុំកាប់ដោយប្រើនេះឃើញទេបើសិនជាកាប់ដោយប្រើនេះវាអត់ចូលទេអញ្ចឹងបើចប់កាប់ធម្មតាវាអត់កាប់អត់ចូលទេតែនេះដីខ្ញុំកាប់ហើយបើដីកន្លែងដែលកាប់អត់ដល់កាប់សោះឃើញទេកាប់ទៅវាមិនចូលទេនឹងយើងកាប់ដោយទៅសេះផងបើយើងកាប់ដោយអាតូចនេះយើងអាចកាប់បានចូលខ្លះបាទអញ្ចឹងខ្ញុំគ្រាន់ចង់បញ្ជាក់ថាដីនឹងវារឹងអញ្ចឹងស្លឹកឈើនេះវាទៅប្រមូលតាមក្រោមដើមឈើធំៗនោះហើយខ្ញុំឃើញសក្តានុពលនៅទីក្រុងសៀមរាបមានដើមឈើធំច្រើនហើយមានស្លឹកជ្រុះចោលច្រើនសិនជាខ្ញុំមានពេលវេលាខ្ញុំដើរប្រមូលវាមកដាក់នៅរាយពេញដីរបស់ខ្ញុំចឹងទៅចឹងវាកាច់រលួយទៅជីកប៉ុស្តិ៍ហើយវាក៏បានទប់សំណើមឲ្យដំណាំយើងមិនក្តៅហួតហែងទោះបីរាំងអត់ភ្លៀងក៏ដំណាំយើងនៅតែស្រស់ប្រោនេះបងប្អូនហើយការដែលយើងប្រើប្រាស់បច្ចេកទេសទាញយកចំហាយទឹកពីក្នុងដីមកចិញ្ចឹមដើមដំណាំគឺយើងអត់ស្រោចទឹកវាទេរឿងសំខាន់នោះគឺយើងត្រូវតែធ្វើម៉េចឲ្យដីហ្នឹងវាម៉ត់ល្អតែដីខ្ញុំវាម៉ត់ហើយគ្រាន់តែឃើញដុំខាងលើនេះគឺខ្ញុំខាងក្រោមវាម៉ត់ហើយដីនេះវារឹងខ្ញុំកាប់ដោយប្រើនេះឃើញទេបើសិនជាកាប់ដោយប្រើនេះវាអត់ចូលទេអញ្ចឹងបើចប់កាប់ធម្មតាវាអត់កាប់អត់ចូលទេតែនេះដីខ្ញុំកាប់ហើយបើដីកន្លែងដែលកាប់អត់ដល់កាប់សោះឃើញទេកាប់ទៅវាមិនចូលទេនឹងយើងកាប់ដោយទៅសេះផងបើយើងកាប់ដោយអាតូចនេះយើងអាចកាប់បានចូលខ្លះបាទអញ្ចឹងខ្ញុំគ្រាន់ចង់បញ្ជាក់ថាដីនឹងវារឹងអញ្ចឹងស្លឹកឈើនេះវាទៅប្រមូលតាមក្រោមដើមឈើធំនេះហើយខ្ញុំឃើញសក្តានុពលនៅទីក្រុងសៀមរាបមានដើមឈើធំច្រើនហើយមានស្លឹកជ្រុះចោលច្រើនសិនជាខ្ញុំមានពេលវេលាខ្ញុំដើរប្រមូលវាមកដាក់នៅរាយពេញដីរបស់ខ្ញុំចឹងទៅចឹងវាកាច់រលួយទៅជីកប៉ុស្តិ៍ហើយវាក៏បានទប់សំណើមឲ្យដំណាំយើងមិនក្តៅហួតហែងទោះបីរាំងអត់ភ្លៀងក៏ដំណាំយើងនៅតែស្រស់ប្រោនោះដើមឈើនៅខាងនោះមានខ្ញុំនឹងទៅប្រមូលតទៀតនោះអាការក្រហមបងប្អូននេះខ្លះបងប្អូនខ្លះហៅឈើទាល
tại sọc ấy có đã bán này còn tha nhom khơi đam nâng sờ bồ bà cái nhom nâng tờ rô đi kìa bà này bóng phôn tập màu pi phẩm mô sọc chờ các bạn đi đấy bóng phôn á đi cùng ri chất hai nhá hơi trăm tức tiết trăm phần vô hai em thật ca ăn quạt ca tiên vô chấm hai tức một gram đây tôiยังไม่พลาดจังยมcùng ri chứ mấy ơi chụp con mà nó nhom miên chiêng rồi đá nữa thì nhom tới đâm tới xa nhom màu giọt tới lấy nhom đâm còn đang sầnนี่บางคนนะเกี่ยวกับใช้กระเทือได้การจะเปล่าหรอจังยังแต่แค่เตียงยบพอไปยาวจุดทำเสียบเช่นที่ยังเมียนเป็ดไอ้ตอมเป็นน้ำยังมันไอ้ใจยังสาวตึกยังบันตึกไปตายยังไปจำแท้ไปเดี๋ยวยังสาวตึกวิ่งยังใจแต่สาวยังจีไปจำแต่ยังสาวเยอะคือยังสาวตีพอแต่เพียงมันยังเอาอยู่เอาซาตึกเพียงอะไรนี่มันจะยุ่งในเป้ได้เพียงทะเลปีเลอเมย์มาทะเลปะดอกได้ตึกไปเชียบปีเลอจอกกรามได้แบบตายในเป้ได้ปรังตึกจับดามหูดปีขนมได้ล้างมาเลือกกะจังยังเตยกับเนี่ยกับได้บ้านจือจุ่มเลยปีจอบโดยเฉพาะกับจุนมาปนมาเนี่ยบ่าไปเดี๋ยวยังกับเตยข้างพร้อมเคยได้ยังเมืองละขณะสาวไหมไอ้สาวไอ้เดี๋ยวสาวนี่คือจุ่มhaiตึกได้bị phê tranh pí nông đây mà vinh chân làm bay túc chùm hai tức nâng ao vi chừng trăm rưỡi đầm nam bán dương tới tạc thơ mấy ao đây nâng việc phô lò phô đi đây nhom vậy đó bây giờ chùm hai tức hút trên bị không đầy máu vì túc nâng ở đây để miền mọt lò nâng vì đó hút trên bị đây rồi chân thôi ao rưỡi đầm nam nâng miền sầm nào và anh ấy cứ cái ta chậm bạch chân bảo sơn chỉ dân miền sầm ram cua bị lơ tiếpสำนาน้ำวีรตายมันฉลาดวิธีจังปีของใดมาจังครั้งนะที่โดยที่นี่ยมอัตอนบานกรูดสำรามก็ได้ก็เป็นตายเพื่อบานเป็นนะก็ยมดาวเจ้าดำน้ำยมเตยนะก็ดำน้ำอ่อนงอบได้จังบอกปนได้นี่คือได้ยมบานกับบางปนมือจำเลยเดี๋ยวยมชูมาเปียกกระดาษสมองอาจใบกับจังยมปงเรียสำรามนี่โกลน้องเนียนปีปีมวยเอาตุกสำนากับเอาวีหัวตึกตีปีคายภาษายมนึงเปล่งจะเลนโจลจังขนมตาเปล่งจะเลนโจลเรียนหนังซีอยากลักเธอเดี๋ยวยมปงเรียนี้ใส่จีซีกระป๋องจังกระป๋องอาจจะเลนนั่นคือจีได้หรอออกคลางของพดบางจังโกลน้องเลยเป็นหนังtrong bong ôn nhân sầm ram hấp bó chảo cặp đây hơi cùng ri lơ tích đây dương hơi dương đặt lên chỗ nhưng nhầm pro con mà non nhầm toàn hai đấy này tôi chụp chụp này đấy chạm với sân tới trăm dương đào về ao gì con mà non về kênhที่สำรามเยอะเหมือนลบวิทย์เอาเช็ดเตะพอตกเอายบล้างวีแต่ตัวตึกต่างๆจงมันนอนหลังตัวเยอะวีดีเอาอีกเป็นพดที่สำรามเลยนะซึ่งในสอนเรียบมีควาดเลยในที่บริเวณนี้คือตึกใดแต่วงปิดตัวอันนี้ก็ลอยในที่วัดเก่าพลาสติกยังเจ้าเลยตกหนักโจยยังไงบอกพ่อดูปะตะเวนยืนตะดอมักเลยไปข้างนอเฮ้ยบัดมันจะคือมันนอมาโรยบวนดามแต่ขนมปะตะเวนกระดาษนี้ยังกลับได้บ้านคลายยมหนึ่งดำวีเชือกหกพลายในกรอยโจยนำเข้ามานี่โกนเชือกหกพลายนี่กาจะปลาแบบเมียนดำจะปลาหนึ่งจะไปปีดำในทางมุกคลองเฟโจแล้วเอาให้บองปอนบายบาย